ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្រុមបារាំងបានឡើងទៅប៉ះក្រុមអេស្ប៉ាញបន្ទាប់ពីបារាំងបានយកឈ្នះក្រុមបេសិកនៅក្នុងការប្រកួតUEFA National League 2021ក្រុមជម្រើសជាតិមុនកុកបារាំងបានយកឈ្នះគូប្រជែងបេសិកដើម្បីឡើងទៅប៉ះក្រុមអេស្ប៉ាញនៅវគ្គប្រដាល់ប្រដណ្ដើមពានលីកអឺរ៉ុប UEFA National League 2021ដែលនឹងធ្វើឡើងនៅរាត្រីថ្ងៃទី 7 ខែសប្តាហ៍នេះ បារាំងបានយកឈ្នះក្រុមលេខ1ពិភពលោកបីសាយក្រហមបេសិកក្នុងលទ្ធផលបីទៅនឹងពីរនៃកីឡាឋានអេលែនដែលជាទឹកដីរបស់ក្លឹបសេបង្កង់ឈីបន្ទូបញ្ចប់វគ្គពាក់កណ្ដាលផ្លាច់ព្រាត់នៃពាននេសិនាលីករដូវកាលទី2ត្បិតអេស្ប៉ាញយកឈ្នះម្ចាស់ផ្ទះអាល់សូរីអ៊ីតាលី2-1ផងដែរកាលពីរាត្រីថ្ងៃព្រហស្បតិ៍នេះជាលទ្ធផលទី2ផងដែរគឺចាប់តាំងពីបារាំងបានយកឈ្នះបេសិកក្នុងវគ្គ4ក្រុមដូចគ្នានេះក្នុងការប្រកួត ខ្សែប្រយុទ្ធកីឡាករយ៉ានិកខារ៉ាស្កូនិងកីឡាករខ្សែប្រយុទ្ធចំទួររ៉ូមីឡូលូកាគូជាអ្នករកបានគ្រាប់បាល់នៅមុខពីក្រុមមុនឲ្យក្រុមរបស់លោករ៉ូបឺតូម៉ាទីណេសពីការបញ្ជូនបាល់របស់កីឡាករខ្សែបម្រើតែម្នាក់គត់គឺកីឡាករខេវិនដេប្រូនមុនពេលដែលត្រូវបានកូនក្រុមរបស់លោកដារីយ៉ូដេឆេបបានវាយបកបីគ្រាប់ទទួលជ័យជំនះវិញដោយកីឡាករខ្រេមបេនស៊ីម៉ានិងការសុតបាល់ពេលនឹងទីដោយកីឡាករខាលីនអេមបាប៉េ និងមួយគ្រាប់ចុងម៉ោងដោយកីឡាករធីអូហឺណាន់ដេសដែលជាខ្សែការពារមកពីក្លឹប AC Milan នៅនាទី 90